សិស្សជាង 20,000 នាក់នៅខេត្តបន្ទាយមានជ័យត្រូវផ្អាកសិក្សាខណៈសាលារៀន70ខ្នងបានបិទព្រោះទឹកជំនន់កម្លាំងចម្រុះប្រមាណ500នាក់បានសហការយកការុងច្រកដីទប់ទឹកក្រោយសកលវិទ្យាល័យជាតិមានជ័យនិងសាលារៀនជាច្រើនក្នុងខេត្តបន្ទាយមានជ័យកំពុងរងការវាយប្រហារដោយសារទឹកជំនន់គិតមកដល់ពេលនេះទឹកជំនន់បានហូរចូលក្នុងបរិវេណសកលវិទ្យាល័យជាតិមានជ័យហើយស្របពេលសាលារៀនក្នុងខេត្តបន្ទាយមានជ័យចំនួន69សាលារៀនផ្សេងទៀតបានបិទទ្វារជាមួយគ្នានោះសិស្សជិត 20,000 នាក់ក៏ត្រូវផ្អាកការសិក្សាផងដែរនេះបើគិតត្រឹមថ្ងៃទី7ខែតុលាឆ្នាំ2022លោកឧត្តមស្នេហ៍ត្រីចឹមប៊ុនអានមេបញ្ជាការប្រណបត្តិការសឹករងខេត្តបន្ទាយមានជ័យបានឲ្យដឹងថាក្រោយទឹកជំនន់បានហូរចូលបរិវេណសកលវិទ្យាល័យជាតិមានជ័យរដ្ឋបាលខេត្តបានដឹកនាំកម្លាំងចម្រុះមានយោធាតំបន់ប្រណបត្តិការសឹករងខេត្តនិងនគរបាលកងរាជអាវុធហត្ថជាច្រើននាក់បានសហការគ្នាយកការុងច្រកដីបិទជុំវិញទំនប់ទឹកមិនឲ្យហូរចូលតែកិនរឿងរ៉ាវទឹកជំនន់នេះដែរលោកឈូប៊ុនរឿងប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបន្ទាយមានជ័យបានប្រាប់បណ្ដាញព័ត៌មាននៅក្នុងស្រុកថាក្នុងចំណោម9ស្រុកក្នុងខេត្តបន្ទាយមានជ័យមាន8ស្រុកក្រុងហើយដែលរងផលប៉ះពាល់ដោយសារទឹកជំនន់លោកបន្តថាសាលារៀនត្រូវទឹកលិចមានចំនួន69ក្នុងនោះរួមមានសាលាមត្តេយ្យចំនួន1សាលាបឋមសិក្សាចំនួន61សាលាអនុវិទ្យាល័យចំនួន7សាលាហើយសាលាដែលមានសិស្សផ្អាកការសិក្សាមានចំនួន16,328នាក់ក្នុងនោះមានសិស្សចំនួន8,062នាក់សូមជម្រាបថាសាលារៀនដែលស្ថិតក្នុងសុខក្រុងទាំង8នៃខេត្តបន្ទាយមានជ័យទទួលរងផលប៉ះពាល់ដោយសារទឹកជំនន់លិចរួមមានស្រុកមង្គលបរិយ16សាលាស្រុកម៉ាឡៃមាន4សាលាស្រុកស្វាយជែកមាន2សាលាស្រុកថ្មពួកមាន3សាលាស្រុកភ្នំស្រុកមាន13សាលាស្រុកប្រណិតព្រះមាន23សាលាស្រុកអូជ្រៅមាន3សាលានិងក្រុងស្រីសុភ័ណ្ឌមានចំនួន5សាលាសិប្បកម្មសាប៊ូសិថៃធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ